ទីគីតាការចនាបទលេងនេះមានដើមកំណើតពីប្រទេសអេស្ប៉ាញវាផ្អែកលើការបញ្ជូនបាល់ខ្លីៗនិងការផ្លាស់ទីជាបន្តបន្ទាប់គោលបំណងគឺរក្សាការកាន់កាប់បាល់និងធ្វើឲ្យគូប្រកួតនឿយហត់ក្នុងការដេញបាល់នៅពេលអនុវត្តបានល្អវាធ្វើឲ្យក្រុមអាចគ្រប់គ្រងចង្វាក់ប្រកួតទាំងមូល Gegenpressing យុទ្ធសាស្ត្រនេះមានប្រជាប្រិយភាពខ្លាំងនៅប្រទេសអាល្លឺម៉ង់នៅពេលបាត់បាល់កីឡាករនឹងព្យាយាមដណ្ដើមវាមកវិញភ្លាមៗជំនួសឲ្យការដកថយទៅការពារវាបង្កើតសម្ពាធយ៉ាងខ្លាំងលើគូប្រកួតនិងអាចបង្កើតឱកាសស៊ុតបញ្ចូលទីបានយ៉ាងឆាប់រហ័ស High Press នេះគឺជាវិធីសាស្ត្រដាក់សម្ពាធនៅតំបន់ខាងលើនៃទីលានខ្សែប្រយុទ្ធនិងខ្សែបម្រើនឹងបង្ខំឲ្យគូប្រកួតបង្កើតកំហុសនៅជិតទីរបស់ខ្លួនវាអាចនាំទៅរកឱកាសស៊ុតភ្លាមៗប៉ុន្តែក៏ត្រូវការកម្លាំងនិងការរៀបចំល្អផងដែរ Low Block យុទ្ធសាស្ត្រនេះផ្ទុយពី High Pressក្រុមនឹងដាក់កីឡាករជាច្រើននៅជិតប្រអប់គ្រោះថ្នាក់របស់ខ្លួននិងបិទចន្លោះមិនឲ្យគូប្រកួតចូលបានងាយវាត្រូវបានប្រើជាញឹកញាប់ដោយក្រុមដែលចង់ការពារលទ្ធផលឬប្រឈមមុខនឹងក្រុមដែលវាយប្រហារខ្លាំង Counter Attack នេះជាការវាយតបយ៉ាងលឿនបន្ទាប់ពីដណ្ដើមបាល់បានជំនួសឲ្យការកាន់បាល់យូរកីឡាករនឹងបញ្ជូនបាល់ទៅមុខភ្លាមៗដើម្បីទាញយកប្រយោជន៍ពីចន្លោះទំនេរវាមានប្រសិទ្ធភាពជាពិសេសនៅពេលគូប្រកួតឡើងវាយប្រហារច្រើនពេក Park the Busឈ្មោះនេះត្រូវបានប្រើសម្រាប់យុទ្ធសាស្ត្រការពារយ៉ាងតឹងរ៉ឹងកីឡាករភាគច្រើននឹងនៅពីក្រោយបាល់ហើយផ្ដោតលើការបិទចន្លោះទាំងអស់ទោះបីជាមិនសូវទាក់ទាញនៃការលេងក៏ដោយវាអាចមានប្រសិទ្ធភាពខ្លាំងនៅពេលក្រុមត្រូវការការពារលទ្ធផល False Nine តួនាទីនេះមើលទៅដូចជាខ្សែប្រយុទ្ធកណ្ដាលប៉ុន្តែជាញឹកញាប់និងថយចុះមកកណ្ដាលទីលានការផ្លាស់ទីបែបនេះអាចទាញខ្សែការពារឲ្យចេញពីទីតាំងនិងបង្កើតចន្លោះសម្រាប់មិត្តរួមក្រុមរត់ចូលវាយប្រហារវាបានក្លាយជាគំនិតដ៏សំខាន់មួយនៅក្នុងបាល់ទាត់សម័យទំនើប Wing Play យុទ្ធសាស្ត្រនេះផ្ដោតលើការវាយប្រហារតាមស្លាបកីឡាករនៅស្លាបនឹងប្រើល្បឿននិងជំនាញរបស់ខ្លួនដើម្បីឆ្លងកាត់ខ្សែការពារហើយបញ្ជូនបាល់ចូលកណ្ដាលវាជាវិធីសាស្ត្រដែលត្រូវបានប្រើជាយូរមកហើយក្នុងប្រវត្តិសាស្ត្របាល់ទាត់